សំខាន់ហើយពីក្នុងពីវគ្គទីបាទពីជើងទី1ទៅហើយដូចគ្នាក្រុមអាល់អារ៉ាប៊ីរបស់បាទអារ៉ាប់រួមអធិស្ឋានបាទគឺគុយវ៉ែតនោះក៏គេមាន2គ្រាប់ក្នុងដៃដែរ បាទឈ្នះ2-0 បាទប្រិយមិត្តវីដេអូ highlight ការប្រកួតដែលចាប់ផ្ដើមនៅម៉ោង7បាទរវាងក្រុមចាប់ផ្ទះប្រខារីស្វាយរៀងជាមួយនឹងក្រុមភ្ញៀវ Madura United បាទត្រង់នេះលេងយល់ចិត្តគ្នាមែនទែនបាទតិចតក់តិចតក់ចុះឡើងបន្ទាប់មកមានបាល់បញ្ជូនចូលក្នុងបាទសំខាន់ហ្គាប៊ីនោះគាត់ទៅទប់ភ្លាត់ទប់ភ្លាត់បោកនឹងដីល្មមបាទរំលងក្បាលខ្សែការពារធ្លាក់ទៅចំចំហរបស់ Brandinho ទាត់បញ្ចូលទីចំណែកអ្នកទាត់បញ្ចូលទីមិនមែនចេះតែទាត់ទាត់ទេបាទគឺទាត់គិចអ្នកចាំទីបានយ៉ាងល្អក្រោយមកទៀតក៏មានការទម្លាក់ស្ទើរត្រង់នេះបាទពីប្រធានក្រុមធ្វើឲ្យប៊ុនផាច័ន្ទឆក់យកបាល់បានទាញចុះទីឡើងមើលឃើញមុំតូចបាទទាត់បាទផ្ដាច់ចង្កេះអ្នកចាំទីតែម្ដងបាទត្រង់នេះ2ទល់នឹង0គ្រាប់ទី1នាទីទី4គ្រាប់ទី2នាទីទី6វញ្ញាណសុកស៊ីដានអ្នកជំនាញជើងឆ្វេងនោះក៏ព្យាយាមដែរមួយជើងត្រង់នេះតែសង្គ្រោះបានដោយអ្នកចាំទីអាស្វាពូត្រាបើការបញ្ជូនត្រង់នេះជំនួយការអត់លើកទងអសើទេបាទលេងបន្តបានប៉ុន្តែ Ezecheri ខ្លួនឯងបាទជាអ្នកទាត់មិនបានសម្រេចក្រោយមកទៀតមានការបញ្ជូនពី Gabi ឲ្យប៊ុនផាច័ន្ទប៊ុនផាច័ន្ទរុញបន្តស៊ីដានលេងមួយប៉ះត្រង់នេះប៊ុនផាច័ន្ទបាទដួលបាទទៀមទារកបាល់ពីនៃតែអញ្ញាកណ្ដាលមិនផ្ដល់ឲ្យនេះទេបន្តមកទៀតមានការបញ្ជូនមករកខ្សែបម្រើស្លាបដែលទើបតែបដូរចូលបាទគេព្យាយាមបាទកាត់ចុះកាត់ឡើងត្រង់នេះក៏អូសបាល់ចូលទៅក្នុងហើយទាត់ឆ្វេងមួយជើងតែស្រាលស្រាលបាទសង្គ្រោះបានដោយវីរៈតារាត្រង់នេះការរុញបាល់ឲ្យកាត់ចូលទៅក្នុងទប់កន្លក់បន្តិចទម្លាក់បន្តឲ្យស៊ីដានស៊ីដានទាត់យកតែម្ដងតែសង្គ្រោះបានបាទហក់បាទសំកាំងឲ្យយកដៃមកខាងរបស់ខ្លួនជាបាល់តែត្រង់នេះវ៉ាស់ហើយក៏បាទសុទ្ធមួយទៀតស្រាលស្រាលដោយស៊ុយវិសាលប៊ុនប្រច័នប៊ុនកងបាទត្រង់នេះគឺគេព្យាយាមបន្តក់ទៅរកហ្គាប៊ីហ្គាប៊ីឆ្កឹះបានហើយក៏ទាត់តែមិនចំគោលដៅត្រង់នេះបាទនិយាយថាភាពយល់ចិត្តគ្នាគឺបាទល្អមែនទែនសម្រាប់ប្រខ័ណ្ឌរាជស្វាយរៀងយើងឃើញបាទការលេងបាល់ខ្លីៗចលនាបាទយើងឃើញដូចត្រង់នេះជាដើមតែយ៉ាងណាក៏ដោយបាទមានខ្សែការពារគេបាទរៀបរៀងបានសម្រេចបន្ទាប់មកទៀតបាទជូស៊ីនទីក៏ប៉ុនប៉ងមួយជើងតែសង្គ្រោះបានជាថ្មីដល់អ្នកចាំទីបញ្ជូនឲ្យហ្គាប៊ីហ្គាប៊ីព្យាយាមចោះទៅតែចូលដៃរបស់អ្នកចាំទីបាទត្រង់នេះមានរតនៈឃើញចលនារបស់ហ្គាប៊ីក៏ឲ្យទៅហើយក៏ចលនាចូលទៅក្នុងដោយខ្លួនឯងដែរបាទបញ្ជូនមកពេនបញ្ចូលទីបានសម្រេចបាទធ្វើបានល្អមែនទែនសម្រាប់មិនរតនៈបាទគឺភាពយល់ចិត្តគ្នារវាងរតនៈជាមួយនឹងហ្គាប៊ីបង្កើតគ្រាប់បាល់នេះឡើងប៊ុនផាចិនប៊ុនកងទៅនេះក៏ព្យាយាមកាត់ដោយហ្គាប៊ីដែរតែមានខ្សែការពារបាទមុនតេរ៉ូជាអ្នកស្កាត់បាល់មិនឲ្យ